លោកនាយកជាទីមេត្រីសូមជម្រាបតទស្សនៈនៅព័ត៌មានសេដ្ឋកិច្ចពី BTV ជាបន្តទៀតបង្ហាញជួរនៅព័ត៌មានសេដ្ឋកិច្ចក្នុងប្រទេសក្រមសហក្រិនសន្តិភាពរួមគ្នាអភិវឌ្ឍកម្ពុជាលំនៅឋានធម្មជាតិនៅស្រុកអូដងខេត្តកំពង់ស្ពឺភ្លៀមភ្លៀមបន្តពីរដ្ឋាភិបាលកម្ពុជាបានបើកដំណើរការសេដ្ឋកិច្ចឡើងវិញក្រមសហក្រិនសន្តិភាពមួយក្រុមកាលពីថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2021បានរួមគ្នាប្រកាសសម្ពោធកម្ពុជាដីឡូលំនៅឋានធម្មជាតិ ខុមមានវិសាដែលមានទីតាំងស្ថិតនៅភូមិតំពួងខុំមានជ័យស្រុកអដងខាត់កំពង់ស្ពឺលោកដេតវណ្ណៈសហស្ថាបនិកសហក្រិនសន្តិភាពនឹងជាសមាជិកក្រុមប្រឹក្សាពិភាររបស់ PE Investment បានលើកឡើងថាការវិនិយោគតំបន់នេះគឺក្នុងគោលដៅជួយរួមជាមួយរដ្ឋាភិបាលកម្ពុជាក្រុមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែន ដើម្បីអភិវឌ្ឍវិស័យអាកិរណៈទ្របនឹងជួយដល់ប្រជាប្រដ្ឋអាចមានលំនើឋានទទួលបានប្រាក់ចំណេញភ្លៀមភ្លៀមពីការវិនិយោគនេះលោកបានមានប្រសាសន៍ថាក្រមសហក្រិនសន្តិភាពមិនត្រឹមតែវិនិយោគលើអាកិរណៈទ្របទេគឺមានផែនការជាច្រើនក្នុងការអភិវឌ្ឍហើយក្រៅពីប្រាក់ចំណេញពួកយើងនឹងចូលរួមការងារមនុស្សធម៌ទៀតសពថ្ងៃនេះកាបើកប្រទេសឡើងវិញមិនត្រឹមតែអ្នកវិនិយោគផ្នែកទេសូម្បីតែបរទេសក៏គេចាប់អារម្មណ៍ប្រទេសកម្ពុជាផងដែរ លោកបានຖາມថាយើងផ្សារភ្ជាប់ជොបនឹងអតិថិជនមួយចំនួនចង់បានការរុញនៅបែបធម្មជាតិໂດຍជានៅក្នុងបរិយាកាសហើយកម្រងយើងមានហេតុថារចនាសម្ព័ន្ធល្អទីធ្លាធំទូលាយដែលផ្ដល់ជួនដល់ប្រជាប្រដ្ឋឲ្យជម្រើសច្រើនអាចទៅទៅបានដីសម្រាប់សង់លំនៅឋានដែលជាការវិនិយោគពិតប្រាកដនៅកម្ពុជាសម្រាប់លោកថូមីប្រធានសហក្រិនសន្តិភាពបានលើកឡើងថាក្រុមកាកដឹកនាំដែលឆ្លៀបវ័យរបស់សម្ដេចឯកហ៊ុនសែន ទៅពួកយើងជាសហក្រិនសន្តិភាពរួមគ្នាមកអភិវឌ្ឍតំបន់នេះក្រំពាកស្លោកសន្តិភាពអភិវឌ្ឍចៃរំលែកដល់ប្រជាពលរដ្ឋហើយរួមគ្នាអភិវឌ្ឍប្រទេសឲ្យកាន់តែរីចចម្រើនទៅមុខថែមទៀតលោកបានបន្តទៀតថាក្រុមសហក្រិនរបស់យើងគឺបានក្តិតគូដល់ប្រជាពលរដ្ឋច្បាស់លាស់មុនមកវិនិយោគតំបន់នេះពលជាការវិនិយោគច្បាស់មិនមានតែលើក្រដាស់នោះទេហើយកម្រងយើងមានជំរើសការបងរំលោះ100%បងផ្ដាច់និងបងពកដាដែលគ្មានការប្រាក់ បាទនេះបង្ហាញឲ្យឃើញពីការកើតកូនពីលັດធិបរបស់ប្រជាជនយើងកម្ពុជាយើងសន្សំទ្រពគឺមិនសន្សំរឿងនោះទេលោកបានបំពេញថានៅឆ្នាំ2022ខាងមុខនេះក្រមសហការสันติភាពនៅបន្តវិនិយោគកម្ពុជាទី2មួយទៀតនៅរេគនីព្រំពេញដែលនឹងរួមចំណាយយ៉ាងខំថេញជាមួយនឹងប្រមុខរដ្ឋាភិបាលកម្ពុជាដើម្បីជំរុញការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិក្រមដេឡូធម្មជាតិថូមីវិសាដែលមានទីតាំងស្ថិតនៅភូមិ កំពុងមិនចេស្រុកឧដងខាត់កំពង់ស្ពឺនេះនឹងរំលឹកជាศูนย์ច្បាប់ដល់ស្រុកស្អាតមាន៥០ពាជាតំបន់មានសក្តានុពលមានលោកចាក់ឧស្សាហកម្មច្រើនមានសាលារៀនមិនទី8នៅវត្តអារាមផងដែរ